គឺថាមនុស្សយើងនៅមានអ្នកអាយុវែងដល់អាយុខៃជំនាន់ព្រះទៅទៀតត្រង់នេះចង់បញ្ជាក់ថាវែងឬខ្លីយូរឬឆាប់បានដោយបំណងឬមិនបានដោយបំណងមិនមែននៅលើយើងអ្នកកំណត់ទេសទ្ធាវៈលើលោកនេះមិនមែនចេះតែចង់ហើយគ្រាន់តែចង់បាននោះទេត្រូវការហេតុជាបច្ច័យគឺកម្មដែលជាកុសលនិងអកុសលនឹងមកសេសៈផងដូចជាអាយុជីវិតជាឧទាហរណ៍អញ្ចឹងមនុស្សមានតែចង់អាយុខ្លីឯណាម្នាក់ម្នាក់ចង់រស់បានវែងដល់អាយុខៃឬក៏ថារស់ឲ្យយូរជាងអាយុខៃទៅទៀតប៉ុន្តែសេចក្តីនៃការចង់បាននោះគឺថាមិនដូចបំណងខ្លះទៅក៏បានត្រឹមតែ10ឆ្នាំ7ឆ្នាំខ្លះមិនទាន់ទាំងបានកើតទៅទៀតត្រូវរលូតឬក៏ថាកម្មមិនត្រូវរលូតអីទេប៉ុន្តែមាតាបិតាខ្វះគុណធម៌អីជាដើមទៅឡប់ធ្វើសត្វឲ្យធ្លាក់ចុះក្នុងបន្លំគឺថាសម្លាប់សម្លាប់ពពោះទីរក់ដែលមិនទាន់នឹងតាំងនៅដោយបញ្ចៈរាងកាយគ្រប់អវជវៈនៅឡើយខ្ញុំមាននឹងគឺថារឿងទាំងអស់នៅលោកនឹងមិនមែនថិតនៅលើចង់ហើយក្រំតែចង់មួយយ៉ាងហើយបានទេលោកគ្មានអ្វីក្រំតែតែចង់ហើយបាននោះគឺមិនមានព្រោះថាអ្វីគ្រប់យ៉ាងសឹកតែជាការសិស្សវិចិត្ររបស់កម្មយ៉ាងពិតប្រាកដកម្មគឺទង្វើដែលយើងបានធ្វើប្រចាំថ្ងៃនឹងផ្សំពីផលនៃទង្វើដែលយើងបានធ្វើមកក្នុងកាលកន្លងដោយតែខ្ញុំបុគ្គលាម្ចាស់អញ្ចឹងខ្ញុំកណ្ដាលម្ចាស់ពីដើមមកមិនជាអ្នកមានអធិស្ស្រ័យសំដែងធម៌អីទេនៅថាមិនចង់រុញរាក្នុងការសំដែងពេញតែអធិស្ស្រ័យក្នុងការនៅស្ងាត់ដេកស្ងាត់ដើរស្ងាត់អង្គុយស្ងាត់ឬក៏សងំស្ងាត់មិនជាពេញអធិស្ឋានក្នុងការរស់នៅចំណោមមនុស្សនិគមឬក៏ថាពេញអធិស្ឋានក្នុងការគៀងគរនៅបរិស័ទដែលធម៌មកពិសេសទេសនាឬថាដោយប្រយោគកថាណានានោះគឺថាពីដើមមកមិនជាមានអធិស្ឋានបែបនោះទេប៉ុន្តែសប្តាហ៍ថ្ងៃ
ដោយការប្រែប្រួលដោយហេតុនឹងបច្ច័យធ្វើខ្ញុំគណាខ្ញុំមិនជាអ្នកពេញអត្យាស្រ័យក្នុងការរស់នៅចំណោមមនុស្សតែត្រូវរស់នៅក្នុងចំណោមមនុស្សជាអ្នកមិនពេញអត្យាស្រ័យក្នុងការកាត់ដើរកាត់នៅវងមនុស្សតែតែបែរជាត្រឡប់មកត្រូវដើរឆ្លងកាត់នៃវងមនុស្សចេញពីវិស័យមនុស្សដែលមានការរញរាក្នុងការសំដែងនៅព្រះធម៌បែរជាទទួលភារៈជាអ្នកដែលត្រូវសំដែងព្រះធម៌ទៅវិញលោកទាំងឡាយឃើញទេហេតុយ៉ាងនេះមិនបានតាមយើងចង់ទេគឺអាស្រ័យការសិក្សាការវិចិត្ររបស់ទង្វើដែលធ្លាប់សាងហើយអល់ផលមកព្រោះហេតុដូចម្ដេចទៅទៅខ្ញុំក៏ដល់ខ្ញុំមានអធិស្ឋានរញរាក្នុងការសម្ដែងធម៌លោកទាំងឡាយត្រូវជ្រាបថាការសម្ដែងនៅធម៌វិសេសទេសនាប្រែថាជាការអប់រំទូមានដល់បរិស័ទពីអប់រំទូមាននេះទោះយើងធ្វើហើយក៏ដោយមិនធ្លាប់ធ្វើហើយក៏ដោយយើងល្អបរិស័ទហើយក៏ដោយយើងមិនទាន់ល្អបរិស័ទហើយក៏ដោយក៏ការទូមានរបស់យើងនេះដាច់ខាតត្រូវតែយកពាក្យអប់រំល្អល្អយកមកលើកដើម្បីប្រកាសសម្ដែងចុះបើលើកយកពាក្យល្អមកប្រកាសសម្ដែងសោះហេតុដូចម្ដេចទើបរញរាហេតុដែលរញរានោះព្រោះថាធម្មតាកាលណាប្រកាសសម្ដែងទៅហើយនៅព្រះធម៌ក្តីព្រះវិន័យក្តីព្រះសូត្រក្តីព្រះអភិធម្មក្តីកាលណាប្រកាសទៅចំពោះជនពួកបុគ្គលដែលជ្រះថ្លាហើយខ្វះបញ្ញាគ្រប់គ្រាន់នោះនឹងធ្វើឲ្យកើតទៅជារឿងផ្សេងប៉ុន្តែបើប្រកាសទៅហើយចំពោះបុគ្គលដែលមិនមែនជាអ្នកជ្រះថ្លាវិញនោះនឹងរឹងរឹតកើតតែជារឿងផ្សេងជាពិសេសគឺអតិកោក្នុងសាសនាហ្នឹងឯងធម្មតាសត្វលោកនេះមិនបានប្រកាន់យកនៅលទ្ធិសាសនាដោយគ្រប់ជ្រុងជ្រោយនោះទេប៉ុន្តែច្រើនតែយកទស្សនៈដែលជាគំនិតផ្ទាល់ខ្លួនឬក៏ការគិតផ្ទាល់ខ្លួនបូកផ្សំជាមួយនឹងភាពប្រាថ្នានៅលៀបសក្ការៈខ្លះឬក៏មានភាពច្រណែន
ភួងហែងខ្លះបង្កើតឲ្យបានជាពួកជាក្រុមក្រោមមលុបសាសនាតែមួយដោយមិនព្រមស្ដាប់ហេតុនិងផលពិនិត្យមើលអំពីបច្ច័យជាពិសេសគុណទោសហេតុដែលកើតឡើងអាស្រ័យកម្មជាអ្នកសិស្សនេះនៅលោកនេះមនុស្សប្រកបដោយធម៌ច្រើនជាងមនុស្សប្រកបដោយទិដ្ឋិឬក៏មនុស្សដែលប្រកបដោយទិដ្ឋិឬប្រកបដោយធម៌ច្រើនជាងមានន័យថាមនុស្សដែលប្រកបដោយទិដ្ឋិច្រើនជាងមនុស្សដែលប្រកបដោយធម៌អញ្ចឹងហើយទិដ្ឋិនេះមិនប្រកាន់ខ្លួនទេទិដ្ឋិនេះវាចូលទៅជ្រាបនៅក្នុងបុគ្គលដែលមានវណ្ណៈអន្ថយវណ្ណៈមធ្យមវណ្ណៈខ្ពង់ខ្ពស់វាទៅស្ថិតនៅក្នុងសាមណៈជីព្រាហ្មណ៍ប្រសង្ឃធម្មាចារ្យគ្រូអាចារ្យឬក៏ថាអ្នកឯណាទាំងអស់គឺថាច្រើនប្រកបដោយទិដ្ឋិជាជាមាននៅធម៌ដោយសម្គាល់ថាគេមិនប្រសើរជាងខ្លួនទោះប្រព្រឹត្តនៅធម៌មិនសមដល់ខ្លួនគេមិនដូចខ្លួនគេខុសដោយសម្គាល់ត្រង់តែថាគេប្រណិប័តខុសអំពីខ្លួនជាដើមត្រង់នេះហើយដែលជាអ្នកប្រកាន់ដោយទិដ្ឋិទិដ្ឋិនេះប្រកាន់ដោយបើកចំហក៏មានប្រកាន់ដោយលាក់កំបាំងក៏មានអ្នកខ្លះបង្កើតនៅទិដ្ឋិរបស់ខ្លួនណាដើរទៅចាក់ទៅបញ្ជ្រាបគ្រប់ស្រទាប់វណ្ណៈដោយសំអាងថាការប្រណិប័តរបស់ខ្លួនល្អប្រសើរត្រឹមត្រូវតែទេខ្លះមិនអាចបញ្ចេញមុខជាសាធារណៈបានប៉ុន្តែទៅបញ្ជ្រាបក្នុងទីស្ងាត់កំបាំងក៏បង្កើតឲ្យកើតជាពួកគណៈក្រុមយូរយូរទៅបង្កឲ្យមានភាពបែកបាក់រង្គោះរង្គើសម្រាប់ផ្ទៃក្នុងសាសនាជាដើមបញ្ហាជាតិក៏ដូចគ្នាកាលណាតែនិយាយទៅដល់ពាក្យថាស្នេហាជាតិតើមានបុគ្គលរូបណាដែលមិនប្រកាសថាខ្លួនជាអ្នកស្នេហាជាអ្នកស្រឡាញ់ប៉ុន្តែសួរថាការស្រឡាញ់របស់បុគ្គលនោះតិចជាងគ្នាឬច្រើនជាងគ្នាឬត្រង់កន្លែងនេះមិនសូវជាខុសគ្នាប៉ុន្មានទេ
ប៉ុន្តែអ្វីដែលខុសគ្នានោះគឺទស្សនៈនិងទិដ្ឋិទៅវិញដែលធ្វើឲ្យមនុស្សភ័ន្តច្រឡំហើយបង្កើតនៅការខុសត្រូវវាស់ស្ទង់គ្នាតាមតែទិដ្ឋិយូយូលែងអីនឹងឲ្យប្រទេសជាតិនេះបែកបាក់ដូចគ្នាតាមពិតទៅក្បួនខ្នាតក្នុងសាសនាក៏មានសម្ដែងសពគ្រប់បែបយ៉ាងតែទាំងអស់ហ្នឹងគ្រាន់តែមនុស្សប្រកាន់បើទិដ្ឋិនិងទស្សនៈទេដែលលើកយកជ្រុងមួយមកគប់ជ្រុងមួយធ្វើឲ្យជ្រោកក្នុងដំបូលតែមួយហើយរង្គោះរង្គើតែក្នុងផ្ទះខ្លួនឯងហ្នឹងកាលដែរជ្រោកក្រោមដំបូលប្រទេសជាតិមួយហើយមាននៅទិដ្ឋិនិងទស្សនៈផ្សេងគ្នាផ្ទុយគ្នាក៏បង្កឲ្យកើតជាសត្រូវជាមួយនឹងគ្នាបាននេះទាំងអស់នេះគឺឡើយច្រើនទៅក្នុងសម័យបច្ចុប្បន្នកើតឡើងអំពីវិទ្យដែលសំណាក់មួយមួយចោតសួរគ្នាកើតឡើងអំពីទិដ្ឋិដែលសំណាក់មួយមួយប្រកាសសម្ដែងគ្នាឲ្យអ្នកដែលជ្រះថ្លានឹងខ្លួនបានស្ដាប់ហើយអ្នកដែលជ្រះថ្លានោះក៏ប្រកាន់មាំតាមពាក្យទូន្មានរបស់អាចារ្យរបស់ខ្លួនត្រង់នេះហើយដែលធ្វើឲ្យខ្ញុំមកដល់ខ្ញុំតាំងតពីដើមមកមិនមែនជាអ្នកពេញអាជាស្រ័យក្នុងការសម្ដែងនៅព្រះធម៌ទេព្រោះខ្ញុំមកដល់ឃើញពីហេតុដែលមិនគួរនឹងសម្ដែងក្នុងកាលបច្ចុប្បន្នទោះព្រះធម៌នេះត្រូវគ្នាដោយឧបនិស្ស័យមិនមែនសម្ដែងមួយគាថាហើយប្រារព្ធចំពោះមនុស្សក្នុងវត្តដាក់នេះទាំងមូលទេអញ្ចឹងហើយការសម្ដែងទៅត្រូវអធិស្ឋាននឹងបរិស័ទពួកនេះក៏ប្រកាសថានឹងខុសអធិស្ឋានចំពោះបរិស័ទពួកនោះមិនខានត្រង់នេះហើយដែលសត្វលោកមិនបានជាអ្នកប្រកាន់ធម៌ឲ្យមាំមួនប្រែផ្ទុយទៅជាអ្នកប្រកាន់ទិដ្ឋិវិញបង្កឲ្យកើតទៅជាជំនឿសាសនាហើយចំនួនសាសនានេះមិនចំណេញអ្វីក្រៅពីការបែកបាក់ប្រទេសជាតិបែកបាក់កម្លាំងសាមគ្គីខ្មែរនិងខ្មែរបងនិងប្អូនកូននិងចៅមើលមុខគ្នាមិនត្រូវនោះទេនេះជារឿងដែលលោកទាំងឡាយក៏បីគិតដូចជាខ្ញុំបកណាខ្ញុំចាស់តែងតែប្រកាសសម្ដែងអញ្ចឹងទៅអ្នកដែលជ្រះថ្លាខ្ញុំបកណាដែលច្រើនទៅច្រើនតែជ្រុលហួសទៅជឿទៅលើអ្វីផ្សេងដែលមិនមែនជាទីពឹងជាប់លាប់ជាក់លាក់សម្រាប់ខ្លួន
ប៉ុន្តែអ្នកដែលមិនជ្រះថ្លាទៅក៏ស្ដាប់ភ័ន្តច្រឡំថាទៅជារឿងដែលអូសទាញបរិស័ទឲ្យស្ថិតនៅក្នុងតេបាយប្រការណាមួយចឹងទៅប៉ុន្តែការដែលប្រកាសសម្ដែងរបស់ខ្ញុំបុគ្គលណាខ្ញុំក្រំតែចង់ចង្អុលបង្ហាញពីការពិតនៃភាពពិតរបស់លោកនឹងឯងថាវាមានសភាពយ៉ាងនេះវាមានដំណើរយ៉ាងនោះព្រោះអាស្រ័យហេតុយ៉ាងនេះជាដើមប៉ុន្តែពេលដែលស្ដាប់ទៅបើមនុស្សជាប់ដោយតតិណាមួយហើយក៏ច្រើនតែអូសទាញឲ្យចូលទៅក្នុងតតិមួយនោះធ្វើឲ្យកើតទៅជាអតិកោផ្សេងផ្សេងជាដែរចឹងហើយទៅខ្ញុំក៏ដល់ខ្ញុំចេះតែប្រកាសថាដល់រដូវវស្សានេះគឺថាសុំសម្រាព្រោះឃើញទុះកើតឡើងទីអត្តកោផ្សេងផ្សេងដែលនាំឲ្យទៅជាហេតុនាំឲ្យទៅជាបច្ច័យនៃការបែកបាក់ជាពិសេសក្នុងបុព្វហេតុជំនឿសាសនាជាដើមប៉ុន្តែដែលយើងទាំងឡាយព្រមឈប់នេះមិនមែនពោលថាយើងជាអ្នកប្រកាន់ខុសឬក៏ប្រណិប័តខុសអ្វីនោះទេប៉ុន្តែដើម្បីសម្រួលដល់ស្ថានភាពដែលគួរឲ្យស្ថិតនៅប្រសើរនិងស្ថានភាពដែលមិនគួរឲ្យស្ងប់រងាប់ទេអាស្រ័យពេលវេលាហ្នឹងឯងលោកទាំងឡាយលើលោកនេះណាគ្មានអ្វីដែលបណ្ដាលពិសោធន៍ការពិតជាជាងពេលវេលានោះទេមានតែពេលវេលាទេដែលជាអ្នកបន្សោតបង្ហាញបើកកកាយឲ្យឃើញអំពីភាពពិតនឹងភាពមិនពិតនៃលោកនេះដរាបណាថ្ងៃមិនទាន់លិចពេលវេលាដែលព្រះអាទិត្យមិនទាន់អស់ស្ដង្គត់នោះភាពពិតនៃភាពងងឹតអន្តកាលនឹងមិនមានប្រកបចំពោះសត្វលោកទេប៉ុន្តែដរាបណាព្រះអាទិត្យមិនទាន់រះឡើងអរុណមិនទាន់រះឡើងគឺភាពពិតនៃពន្លឺភ្លឺស្វាងក្នុងលោកនេះក៏មិនទាន់ជាក់ច្បាស់ចំពោះលោកដែរអញ្ចឹងហើយយើងសពថ្ងៃនេះមិនមែនកំពុងតែស្ថិតនៅក្នុងយុគអន្តកាលនោះទេប៉ុន្តែក៏មិនមែនតែកំពុងរស់នៅក្នុងភាពភ្លឺស្វាងដែរតែយើងស្ថិតនៅក្នុងចន្លោះនៃភាពភ្លឺស្វាងនិងភាពអន្តកាលភាពអន្តកាលហេតុដូចម្ដេចទើបពោលថាយើងមិនស្ថិតនៅក្នុងភាពអន្តកាលព្រោះដោយសារថា
យើងនៅមានព្រះពុទ្ធសាសនានៅឡើយដែលជាសាសនាសម្រាប់ទូមានបំភ្លឺប៉ុន្តែបើដូច្នោះហេតុដូចម្តេចទៅពោលថាយើងមិនស្ថិតនៅក្នុងភាពភ្លឺស្វាងព្រោះថាព្រះបរមគ្រូនៃយើងព្រះអង្គព្រះនិព្វានបាត់ទៅហើយដោយសារតែព្រះបរមគ្រូនៃយើងព្រះនិព្វានទៅដូច្នេះហើយទើបអស់អ្នកផ្ទៀងផ្ទាត់ដល់បរិស័ទឥឡូវសំណាក់គ្រូមួយមួយច្រើនតែទាយចិត្តព្រះបានន័យថាពូលសម្ដែងព្រះធម៌តាមតែខ្លួនចេះទៅហើយប្រកាសថានឹងហើយជាពុទ្ធដីកាព្រះអង្គសម្ដែងអញ្ចឹងព្រះអង្គសម្ដែងអញ្ចឹងទាំងដែលមិនច្បាស់ថាគោលបំណងនៃព្រះពុទ្ធអង្គសម្ដែងក្នុងកាលនោះតើព្រះអង្គមានពុទ្ធបំណងយ៉ាងដូចម្តេចផងនោះដោយជារឿងតិរឆាណវិជាអីជាដើមអញ្ចឹងទៅព្រះពុទ្ធអង្គប្រកាសសម្ដែងអំពីតិរឆាណវិជាក្នុងសម័យនោះពុទ្ធបំណងព្រោះហេតុយ៉ាងនេះដល់តែសត្វលោកសត្វថ្ងៃទាញឲ្យចូលគ្រប់រឿងហើយប្រកាន់ថានោះជាពុទ្ធបំណងថានោះជាពុទ្ធដីកាធ្វើឲ្យកើតជាចំនួនសាសនាភាពរំរាយនៃការបែកបាក់រវាងជំនឿនិងជំនឿព្រះពុទ្ធសាសនាសព្វថ្ងៃមានច្រើនប្រទេសប៉ុន្តែបើចាប់ប្រទេសទាំងអស់នោះយកមកផ្ទៀងផ្ទាត់ថាប្រទេសមួយណាប្រណបត្តិត្រឹមត្រូវរកអត់ឃើញទេព្រោះថាព្រះពុទ្ធសាសនានេះវេលាណាដែលចូលទៅតាំងនៅក្នុងប្រទេសណាគឺសម្របខ្លួនតាមរបៀបរបបរបស់ប្រទេសនោះអញ្ចឹងហើយប្រពៃណីជនជាតិធ្លាប់មានដូចម្តេចពេលដែលព្រះពុទ្ធសាសនាចូលមកដល់ក៏បន្សាំខ្លួនបែបនោះដែរពុទ្ធសាសនាយើងមានភ្ជុំបិណ្ឌមានចូលឆ្នាំមានកឋិនហែអកិកកៈពុទ្ធសាសនាប្រទេសខ្លះមានដែរកឋិនអីហ្នឹងតែអត់មានភ្ជុំបិណ្ឌអត់មានចូលឆ្នាំអីទេកឋិនអីមានដែរតែរបៀបរបបក៏មិនដូចគ្នាហើយដល់ប្រទេសខ្លះមានការប្រើប្រាស់ស្បង់ចីវរខុសគ្នាការប្រើប្រាស់បាតខុសគ្នាទន្ទឹមនឹងនោះសោតសំបីតែព្រះពុទ្ធសាសនាស្ថិតក្នុងប្រទេសតែមួយហើយណោះក៏នៅតែបង្កើតជានិកាយ2ឬ3ប្រទេសខ្លះមានដល់9និកាយដូចជាភូមាអីពុទ្ធសាសនាមាន9និកាយថៃមាន3និកាយកម្ពុជាមាន2និកាយជាដើមស្រីលង្កាមាន4តាមនិកាយមួយមួយនោះទៀតសោត
ក៏ប្រកាន់ការប្រណិប័តคล้ายคล้ายពីគ្នាទៅទៀតនេះជាបើចាប់ទាំងអស់គ្នាមកផ្ទៀងផ្ទាត់គឺថានិកាយមួយមួយទាញរកតែភាពត្រឹមត្រូវរៀងរៀងខ្លួនហើយក្នុងចំណោមនិកាយមួយនោះទៀតក៏បែងចែកជាបច្ចិពួកជាក្រុមយកត្រូវរៀងរៀងខ្លួនដែរមានណាដែលព្រមខុសនោះមានទេអត់ដោយសារតែគ្មានអ្នកព្រមខុសនឹងហើយទើបខ្ញុំបកណ្ណាខ្ញុំពោលថាមនុស្សសពថ្ងៃប្រកបដោយទិដ្ឋិច្រើនជាជាងប្រកបដោយធัวខ្លួនមិនចេះខុសចាប់អាចតែប៉ុណ្ណឹងនេះរឿងទាំងអស់ប្រកាសឡើងទៅទិដ្ឋិជាចំបងហើយទិដ្ឋិនឹងមានណាទៅតឹងទៅតែងមិនព្រមស្ដាប់មិនព្រមញោមមិនព្រមជឿទេគឺអំណាចនៃមានះហ្នឹងគឺតែធំធេងជាជាងអំណាចភាពត្រឹមត្រូវទៅទៀតណាបើមនុស្សទម្លាក់ចោលនឹងមានះប្រកាន់យកភាពត្រឹមត្រូវមកប្រកាន់ភ្ជាប់មិនជាសូវកើតទុកមួម៉ងសៅម៉ងឬក៏ថាស្ដាយក្រោយអីទេជាច្រើនជួបប្រទេសព្រោះតថាហេតុដែលមានមីនះជាប់ខ្លួនមីនះរហូតបាត់បង់នៃជំនឿមីនះរហូតដល់ជឿងប់ងល់ពេកមានះរហូតដល់ឆ្លោះប្រកែកគ្នាព្រោះជំនឿមានះបែកបាក់គ្នាព្រោះតែការជឿនិងការមិនជឿដែលទង្វើទាំងអស់នេះគឺថាស្ថិតនៅក្នុងខ្លួនបុគ្គលម្នាក់ម្នាក់សោះប៉ុន្តែទាញឲ្យទៅជារឿងដែលកើតឡើងរកវល់បានធ្វើឲ្យបាត់បង់នៅភាពរងរឿងប្រចាស់ប្រចង់របស់ពូជសាសខ្លួននៃជាតិនេះគឺដើមហេតុគឺកើតឡើងពីមីនេះកូនឆ្លោះនឹងម្ដាយព្រោះមីនេះរបស់កូនមានម្ដាយឆ្លោះនឹងកូនព្រោះថាមីនេះរបស់ម្ដាយមានមានអ្នកណាព្រមទទួលថាខ្លួនខុសព្រមមានមនុស្សព្រមទទួលថាខ្លួនខុសមនុស្សមិនឆ្លោះគ្នាទេមនុស្សពីរនាក់ឆ្លោះគ្នាដោយសារតែដើមត្រូវរៀងខ្លួនហ្នឹងឯងតែបើមនុស្សពីរនាក់ដឹងថាខ្លួនខុសលែងរៀងខ្លួនទៅអត់ឆ្លោះគ្នាកើតទេប្តីប្រពន្ធក៏ដូចគ្នាគ្រួសារក៏ដូចគ្នាសង្គមជាតិក៏ដូចគ្នាអរិយធម៌វប្បធម៌អីហ្នឹងក៏ថាដូចគ្នាសត្វតអ្នកចេះសត្វតអ្នកត្រូវហើយចំណេញបានតែឆ្លោះគ្នាបើអញ្ចឹងសុខចិត្តធ្វើមិនចេះទៅល្អជាជាង
បានមកវិញនៅការមិនឆ្លោះគ្នាមិនបែកបាក់គ្នាដែរអញ្ចឹងយើងមើលបតនំនេះធ្វើអ្នកចេះណាស់បកើនតមីនេះធ្វើអ្នកចេះណាស់អប់រំគេទូមានព្រានបដៅថាឲ្យចេះខន្តីអត់ជាស្រ័យអត់ធ្មត់ស្គាល់ខុសស្គាល់ត្រូវប៉ុន្តែគ្មានទេដកតែក្បាលមេក្រូទៅចាក់រុកឆ្កឹះឆ្កៀលឌៀមដាមរុកគួនទាំងតែមនុស្សមិនធ្លាប់មានសត្រូវនឹងគ្នាផងក៏មានដែរទាំងតែមនុស្សនឹងមិនធ្លាប់ទៅជាអ្នកដែលប្រទូសនឹងគ្នាសោះក៏មានដែរព្រោះតែអីព្រោះតែប្រកាន់តិដ្ឋិហ្នឹងឯងនិយាយបើកាន់ថាអញចាស់ជាងអញក្រន់បើជាងផ្លូវនឹងឯងដើរមុនឬក៏អីអញ្ចឹងទៅរឿងដើរមុននិងដើរក្រោយមិនតែជាបន្ទាត់សម្រាប់មកវាស់ថាខុសឬត្រូវឯណាឥឡូវអ្នកចូលទៅក្នុងវត្តនេះចូលទៅឥឡូវម៉ោងឥឡូវហ្នឹងដើរចូលទៅមុនឃើញមនុស្សច្រើននឹង5ម៉ោងក្រោយមានមនុស្សម្នាក់ទៀតដើរកាត់តាមផ្លូវនឹងដែរហើយឃើញមនុស្សតិចហើយមនុស្សទាំងពីរហ្នឹងមកប្រកាន់ថាអញទៅវត្តថ្ងៃហ្នឹងមនុស្សច្រើនណាស់ហើយម្នាក់ទៀតមកជេរថាឯងទៅថ្ងៃណាទៅថ្ងៃទី9គ្មានទេគ្មានមនុស្សទេស្ងាត់ជ្រាបគ្រាន់តែខុសម៉ោងចេញចូលតែប៉ុណ្ណឹងភាពខុសគ្នាកើតឡើងអញ្ចឹងអញ្ចឹងមានអីដែលដូចគ្នាបើមនុស្សប្រកាន់ភាពត្រូវរៀងខ្លួនប៉ុន្តែបើលើកមកវែកញែកវិនិច្ឆ័យថាអូអ្នកឯងទៅក្នុងម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាមនុស្សច្រើនមែនហើយខ្ញុំទៅម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាគេត្រឡប់ទៅផ្ទះវិញហើយបើប្រកាន់ឃើញអញ្ចឹងទៅឈប់ឈ្លោះគ្នាបាត់ហើយសង្កល់ថាអូប្រហែលជាគេអ្នកដើមមុននោះជួបរឿងបែបនេះហើយហើយឬក៏អញជាអ្នកដើមមុននោះជួបរឿងបែបនេះហើយគ្នាដែលជាអ្នកក្រោយនោះដើររឿងបែបនោះជួបរឿងបែបនោះហើយអីចឹងជាដែរប៉ុន្តែមនុស្សយើងណាស់តែយកគ្រាន់មាត់ថាមិនចង់គ្រាន់ប៉ុន្តែចិត្តចេះតែចង់យកធ្វើគ្រាន់ទៅវាបញ្ជាមាត់ឲ្យទៅនិយាយឲ្យតែគ្រាន់ដល់តែមាត់ប្រកាន់ថាខ្លួនជាអ្នកគ្រាន់ហើយគឺថាអ្នកផ្សេងមាននរណាដែលប្រសើរជាងខ្លួនបើខ្លួនបើមាត់កំពុងតែលើកថាខ្លួនជាអ្នកក្រាន់មកទៅហើយប៉ុន្តែបើចិត្តដឹងថារឿងហ្នឹងអូវាអញ្ចឹងមាត់នៅឲ្យស្ងៀមឬក៏ថានិយាយតាមតថារឿងហ្នឹងវាអញ្ចឹងហើយព្រោះហេតុយ៉ាងហ្នឹងអ្នកណាមានឧបនិស្ស័យណាប្រកាន់យកបែបហ្នឹងចុះគឺថាមិនកើតជាបញ្ហាអីទេកើតជាបញ្ហាហើយប៉ុន្តែក្រឡេកមកមើលអ្នកដែលស្ដាប់វិញ
គឺថាសូមបង្កើតបញ្ញាជាសមាធិធិឲ្យច្រើនជាជាងជំនឿឬក៏មិនជំនឿអ្នកដែលមានជំនឿបើកណ្ណាពេកគេហៅថាងងើលប៉ុន្តែអ្នកដែលអត់ជំនឿបើពេកគេហៅថាអសទ្ធាជាអ្នកមិនមានសទ្ធាឬក៏បើខ្លាំងពេកគេហៅថាថ្មិលក៏មានដែរព្រោះថាជាមនុស្សអត់ជំនឿមនុស្សមានជំនឿពេកហៅថាងងើលមនុស្សអត់ជំនឿពេកគេហៅថាថ្មិលអញ្ចឹងទាំងអ្នកមិនមានជំនឿទាំងអ្នកមានជំនឿក៏បីធ្វើម៉េចឲ្យស្ថិតនៅក្នុងទិដ្ឋិមួយដែលប្រកបដោយសម្មាទិដ្ឋិចេះត្រិះរិះពិចារណាឲ្យបានត្រឹមត្រូវកុំតាមគេញាក់កុំតាមគេថាកុំតាមគេបង្ហាញគេបង្ហាញគេបង្អួតព្រោះថាលោកទាំងឡាយត្រូវចាំទុកថារឿងពិតលើលោកនេះណាមិនសូវឲ្យមនុស្សជក់ចិត្តដិតអារម្មណ៍ជាជាងរឿងសំដែងប្រមាណទេព្រោះថារឿងសំដែងគេស្គាល់ក្នុងការសំដែងដើម្បីឆក់យកនៅមនោសញ្ចេតនាអារម្មណ៍របស់យើងឲ្យចូលទៅមើលគេដើម្បីជាប្រយោជន៍ណាមួយជាដែរប៉ុន្តែរឿងពិតគឺកើតឡើងមិនដើម្បីអ្នកណាឃើញអ្នកណាមើលអ្នកណាមិនមើលទេតែវាកើតឡើងព្រោះបច្ច័យនៃភាពពិតរបស់វាយ៉ាងហ្នឹងយើងសប្តាហ៍ថ្ងៃនៅក្នុងរោងអង្គុយស្ដាប់ធម៌ហ្នឹងមានអ្នកធ្លាប់មើលរឿងទេហ៎អត់ធ្លាប់មើលរឿងទេធ្លាប់តែដូចមិនជឿតែអត់ធ្លាប់មើលរឿងធ្លាប់ហេតុអីបានមើលរឿងព្រោះរឿងហ្នឹងវាល្អមើលមែនទេចុះហេតុអីបានរឿងហ្នឹងល្អមើលព្រោះគេលេងដើម្បីឲ្យមានអ្នកមើលហ្នឹងហើយប៉ុន្តែរឿងពិតវាមានខ្វល់ថាអ្នកណាទៅមើលវាឬមិនមើលវាក៏អត់ខ្វល់ទេតែវាត្រូវកើតគឺកើតចឹងទៅមកនេះដូចឡានបើកក្រោយខ្នងយើងចឹងភាពពិតគឺឡានបើកចឹងគ្មានខ្វល់អ្នកណាមើលមិនមើលទេគឺថាឡានត្រូវតែបើកចឹងភាពពិតចឹងប៉ុន្តែមនុស្សมันបានមើលភាពពិតនៃការបើកនោះទេមកមើលការសំដែងប៉ុន្តែសំដែងក្នុងទីនេះមិនមែនសំដែងឲ្យគេមើលទេតែសំដែងឲ្យគេស្ដាប់អញ្ចឹងការសំដែងនេះវាពិតទេវាថាពិតក៏បានថាមិនពិតក៏បានព្រោះការពិតពិតត្រឹមតែថាជាការសំដែងប៉ុន្តែភាពមិនពិតគឺថាលើកយកនៅអតីតឬក៏អនាគតមកសំដែងរឿងទាំងអស់នោះมันគ្រាន់តែស្ដាប់ហើយមកមើលឃើញថាវាមានសភាពបែបណាទេត្រូវការឆ្លងកាត់ចរន្តគិតសិនចរន្តពិចារណាសិនដើម្បីឲ្យបានជាប្រយោជន៍
ក្នុងជីវិតប្រចាំថ្ងៃរឿងអនាគតជាមេរៀនឲ្យយើងបានរឿងអតីតក៏ជាមេរៀនឲ្យយើងបានដែររឿងទាំងពីរនេះជាមេរៀនសម្រាប់ឲ្យយើងមកបន្សំក្នុងការរស់នៅប្រចាំថ្ងៃយើងធ្លាប់ឆ្លងកាត់សង្គ្រាមហើយយើងខ្លាចសង្គ្រាមកាលដែលធ្លាប់ឆ្លងកាត់សង្គ្រាមជារឿងរបស់អតីតរឿងដែលខ្លាចកើតសង្គ្រាមជារឿងរបស់អនាគតប៉ុន្តែការខ្លាចនិងការធ្លាប់បោកមកគឺឲ្យមានសន្តិភាពក្នុងរាល់ថ្ងៃព្រោះយើងធ្លាប់ឆ្លងកាត់អារឿងមុនខ្លាចវាអញ្ចឹងទៀតហើយអាខ្លាចអញ្ចឹងទៀតនឹងហើយជាអនាគតបោកជាមួយនឹងអតីតសប្តាហ៍ថ្ងៃមនុស្សមិនមានហិង្សានឹងគ្នាព្រោះខ្លាចកើតសង្គ្រាមម្ដងទៀតជាប្រយោជន៍ទេចឹងអនាគតហើយអតីតវាបោកចូលគ្នាវាបានប្រយោជន៍ចឹងយើងធ្លាប់កើតជាកូនអ្នកក្រហើយយើងខ្លាចក្រអារឿងខ្លាចក្រជារឿងរបស់អតីតរបស់អនាគតតែអារឿងដែលធ្លាប់ក្រជារឿងរបស់អនាគតធ្វើឲ្យយើងមានជីវភាពប្រសើរក្នុងបច្ចុប្បន្នព្រោះរឿងខ្លាចហើយនឹងរឿងកន្លងបោកចូលគ្នាយើងសុខក្នុងបច្ចុប្បន្នរឿងគឺយ៉ាងឯងមិនអនាគតសឹកតែអត់ប្រយោជន៍ក៏មិនមែនអតីតសឹកតែអត់ប្រយោជន៍ទេពាក្យសម្ដីដែលយើងលើកមកជាទ្រឹស្ដីនិយាយថាកុំខ្វល់ពីអតីតគ្រាន់តែជារឿងកន្លងទេកុំខ្វល់ពីអនាគតគ្រាន់តែជារឿងស្រមើស្រមៃទេប៉ុន្តែបើគ្មានរឿងកន្លងបោកចូលគ្នាជាមួយនឹងរឿងស្រមើស្រមៃតើបានភាពពិតបច្ចុប្បន្នមកពីណាតើប៉ុណ្្នឹងឯងដែលយើងឆ្លោះគ្នាតែរឿងក៏តែប៉ុណ្្នឹងដែរនេះអញ្ចឹងចឹងសូមឲ្យលោកទាំងឡាយធ្វើដូចម្តេចត្រិះរិះពិចារណាផងមុនស្ដាប់មុនជឿហើយអ្នកស្ដាប់នឹងមួយផ្នែកហើយប៉ុន្តែមួយផ្នែកទៀតគឺអ្នកនិយាយគឺតែយើងត្រូវប្រើភាសានិយាយបែបម៉េចកុំឲ្យលើសដល់តែយើងនិយាយឲ្យលើសវាកើតជារឿងដែរខុសហេខ្ញុំមិននិយាយណាខ្ញុំសរសេរតាវាអត់ខុសគ្នាទេមកតបឲ្យ4ទេនេះចឹងដែរអញ្ចឹងគឺថាដើមហេតុគឺតែយើងអត់ច្បាស់លាស់ហើយអ្នកដែលមិនច្បាស់លាស់ហ្នឹងគឺថាបើកុំស្មានឲ្យហួសដឹងណាកុំស្មានឲ្យជាងដឹងស្មានក្នុងរឿងដែលខ្លួនអាចដឹងបានណាតែកុំស្មានក្នុងរឿងដែលហួសដឹង
តែស្មានហួសដឹងខុសហើយតែខុសហើយយើងកំពុងតែចូលជាចំណែកមួយដែលធ្វើឲ្យខុសហ្នឹងចឹងអញ្ចឹងមិនដឹងសុខចិត្តឆ្លើយថាមិនដឹងចប់ទៅទៀតមិនសូវក្តៅក៏ហើយណាស់តែយើងធ្វើស្មាននៃហួសដឹងតែមិនដឹងសម្រំឈើទេណាដឹងជ្រាបនេះដែរព្រោះតែការដែលស្មានជាងដឹងនឹងវាមិនទៅដល់ល្អជាអីមនុស្សខូតខាតប្រយោជន៍អីចឹងតែដឹងតែទៅជួសជាយ៉ាងណាក៏ដោយបំណងអស់លោកមិនមែនជាបំណងអាក្រក់អីទេជាបំណងចង់បានសេចក្តីសុខជាបំណងល្អសម្រាប់ខ្លួនអស់លោកហើយប៉ុន្តែសូមឲ្យបំណងល្អនេះស្ថិតនៅក្នុងសតិសង្បញ្ញាមួយដែលប្រកបដោយសមាធិភិជាអ្នកយល់ឃើញត្រូវជាអ្នកប្រកបត្រូវដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនដើម្បីជាប្រយោជន៍អស់កាលជាវែងតរៀងទៅមានប្រពន្ធនឹងប្រជាចូលរួមជាធម្មកថាគ្លីនឹងថ្ងៃចម្រើនជន់យុវតនមង្គលជូនពួរបាសៈព្រំសិទ្ធមរុខភួក100ថ្ងៃពួរបាសិកាចាប់តូនបានតកើតក្នុងវិបាកបដិសន្ធិណាមួយហើយនោះសូមឲ្យបុណ្យកុសលនេះជួយទំនុកម្រុងកំពីឲ្យបានទៅជាប្រយោជន៍រឹងរឹកទៅខ្ពង់ខ្ពស់ជាភ័យយោភាពតរៀងទៅទៅទានបន្តមកវិសេសទេសនាដែលសម្ដែងដែលខ្ញុំបកណ្ណាស្មារភាពមានប្រមាណប៉ុណ្ណេះក៏សន្មតចប់តែប៉ុណ្ណេះឯងអេវ៉ាសាធុសាធុសាធុសា